ើយអញ្ចឹងធ្វើម៉េចទៅបានជាលោកអាចារ្យទាំងឡាយកុំនាំគ្នាស្អប់បរិមោពីខុសមកក្នុងសាសនាត្រូវចាញ់បរិមោយើងចាំប៉ុន្តែថាណាចាស់ហើយយើងចេះទេកុំកុំលើកបួនហ្នឹងគ្មានចាស់យើងចេះទេបើយើងចេះក៏បួនបួនថាបាត់ទៅអីគឺបរាជិត4សង្ឃារិស13អនិយតៈពីនិស្សតិយៈការចរិយៈ30សតិកៈការចរិយៈ92បដិទិរញ្ញៈ420 75ព្រះអង្គយត26ណាទីនោះមើលដែលថាយើងពឹងមិនចាំទេមើលទៅដឹងថានេះព្រះហាមកុំឲ្យធ្វើព្រះហាមដឹងនេះហាមអញ្ចឹងថាណាអញ្ចឹងនេះណាមើលមើលចឹងថាអីអាចារ្យយើងចេះទេចូលខោទៅមុនមកយើងគូចាំតណាតកេនអបត្តនៅនឹងពុទ្ធសាសនាយើងគេហៅថាអបត្តមាន7កងបរាជិតសំគិរិសេសផលិកៃបាចរិយាទុកកតទុកភិសតព្រះនេះសុទ្ធតែអបត្តសម្រាប់ដូចសំបរាជិតមកត្រូវត្រូវទៅសក្តិចសក្តិចមកបានដាច់នេះបើមិនសក្តិចមិនដាច់ទេកាលណាវាត្រូវបរាជិតហើយបរាជិតបើទៅវាខុសអង្គាមួយទៅសាកមេធនធម៌ដូចកថាបទនិយាយដែរទី3បតាវាខុសណាទៅលួចគ្រាប់គេចាប់ដំណាអំពី5មាសកាត់ឡើងទៅវាខុសណាសម្លាប់មនុស្សព្រះខោណាពោលអួតគុណពិសេស4យ៉ាងហ្នឹងបើព្រះអង្គណាធ្វើត្រូវប្រាជិកប្រាជិកត្រូវទៅសັບកិច្ចអាបត្តិមួយទៀតហៅថាអាបត្តិសង្ឃារិសេសសង្ឃារិសេសសង្ឃារិសេសហ្នឹងគឺកណាបើត្រូវហើយត្រូវទៅធ្វើបរិបត្តិឬក៏បកមានមកទៅតាមវិន័យអានឹងបានរួចតាបាត់បានបើមិនធ្វើបរិបាសទេមិនបានទេនឹងសង្ឃារិសេសគេថាអញ្ចឹងសង្ឃារិសេសគេណាតាត្រូវហើយតើធ្វើបរិបាសគេតើធ្វើបរិបាសអានឹងបានបានបរិបាសគេថាតាមសង្ឃដាក់ឲ្យវិញបើមិនចឹងគឺសក្កញ្ញាណណាគឺថាពមឿវិត្រៃកណាវិត្រៃបាត់ខ្លួនពីព្រះធៀមហើយប្រាប់សង់ដាក់សក្កញ្ញណាត់ពមពរិត្រៃហើយនឹងធានាអភិនកម្មរកទៅសង់វិញតែបើលះបាត់មកខែត្រូវធ្វើបរិបាសមកខែហើយបានមកប្រពុតនៅសក្កញ្ញណាត់អស់6ត្រៃទៀតធ្វើសង់ធ្វើនៅអភិនកម្មនឹងជាវិន័យមួយទៀតផលចៃអបាត់ខ្លោចផលចៃប្រែអបាត់ខ្លោចអបាត់ព្រោះខំស្បែកប្រាជ្ញាហើយនឹងសង្ឃារិសេសគេថាវិស្រ័យប្រាជ្ញាគឺផលចៃណៃវិស្រ័យសង្ឃារិសេសគឺផលចៃណៃណានេះជាអដាប់សម្រាប់រងទេសរងវាមិនដល់ប្រាជ្ញាទេវាមិនដល់សង្ឃារិសេសទេតែស្បត់ខំទៅបន្តទៀតអាបត្តិមួយទៀតហើយអាបត្តិបាចរិយៈ
អបបាចរិយាគឺដូចជាតណ្ណាតជាខ្លះដែរសង្គិរិទេសសង្គិរិទេសគឺថាដូចជាកថាបទមួយពីបញ្ញរតគឺពីខោណាដឹកនាំបរិសុទ្ធស្រីឲ្យបានគ្នាជាប្តីប្រពន្ធនេះប្រធានមួយដែរគឺថាត្រូវអបសង្គិរិទេសគឺថាអ្នកទីនេះនឹងមានប្តីប្រពន្ធនេះហើយយើងពីស្មយើងដែលត្រូវជាក្រុមយាតនឹងឲ្យជួយនិយាយខាងស្រីដើម្បីកូនប្រុសនឹងធ្វើយ៉ាងនេះឲ្យទីនឹងជាទីមួយមិនចឹងនិយាយមកអីស្មារតីផលចៃទីសត្វមនុស្សត្រូវត្រូវផលចៃទៅណាសត្វមនុស្សគឺតែគឺតែនេះគឺថាវាយកតែនេះគឺជាហានត្រូវផលចៃស្មានទេហាតាចរិយាតាចរិយាមានទូខ្លងនិសតិយៈសង្ឃចរិយានិងសតិកាតាចរិយាតាចរិយាដែលជាវត្ថុជានិសតិយៈដូចជាលោកៈដឹកណាព្រាមនឹងអញ្ចឹងតើលះបងហើយបងចំណើបាត់បាត់និសតិយៈតាចរិយាមួយទៀតសតិកៈតាចរិយាបាទជាតិដូចជាបាត់ពេញពេញក្រៅអំពីនឹងយើងក្រៅណាដូចជាប្រើទឹកដូចមានសັບទឹកដូចមានសັບឬក៏ហូបបាយលាងពិសារនេះជាបាចរិយាដែរមិនបាចរិយាមួយទៀតក៏ហៅទឹកកដាបាត់ទឹកអត់សខីវត75ទឹកអត់នឹងបាត់ត្រូវបរិមាណច្រើនទៀតគឺសកបើប្រែថាបាត់អាក្រក់ទឹកដាក់ពួរក្រក់ទឹកជាសេតាបាត់អាបាត់ពូលអាក្រក់ទូអាក្រក់ជាជាសេតាពូលទឹកជាសេតាបាត់ជាបាត់ពូលអាក្រក់និយាយលេងកផ្លាក់កផ្លែងណាតាមនិយាយចំអកកផ្លាក់កផ្លែងលេងសើចបេរិខានកថាសតតៃចូលទៅក្នុងណៃនឹងយកទៅចែកលើកទឹកលើកដាក់ទៅចែកចែកអន់ណាយល់ណាព្រះអង្គណាព្រះអង្គគ្នានេះចាំផាត់ប្រឡាកហ្នឹងឯងទឹកទៀតអាបាត់ទាំង7តងនេះប្រើចិត្តទៅសឹកចេញសង្ឃារិទេសត្រៃបរិវៈតែចៃតាចរិយៈទឹកកត់ទឹកធាសិតទូថាត្រៃតែសំដែងចេញណាសំដែងចេញនឹងបានតែចៃវាត្រៃតែសំដែងចេញអានឹងបានបានហើយបាត់ទាំងអស់នេះសុទ្ធតែគ្រឿងរៀរាំងធានអភិញ្ញាវិសាសនាហើយវិញហោះទាំងបីប្រទេសកត់មួយដែលវិភពត្រៃហើយមិនសំដែងទេតែបើអាចញោមទៅកោតយកបរិខានបានទៅបរិខានបានបាត់បាត់ខាងទូបាត់ខាងតែទៀនអស់ញាក់អលកុត្រៈមិនមានព្រោះលកុត្រៈគាត់នេះលុះត្រាតែសៃលៈវិសុទ្ធតែបរិខិតស្អាតណាស់បងទៅមកទៀនបានចាប់ទៅតាតាឡើងទៅនេះលកុត្រៈគាត់នេះហើយបើសិនជាទឹកកក់ឲ្យត្រូវហើយមិនសម្ដែងចេញទេនឹងអាចទៅកើតជាសត្វបរិខានបាន
នេះទៅវាកែទៅជានេះអីដូចអេរ៉ាកបាត់ទៅបានទៅធូរលហើយបើធ្វើវាខ្លាប់ចារឃើញនិមិត្តនេះណាអានិមិត្តនេះចេញមកឲ្យឃើញមកចិត្តតែក្តៅក្រហាយព្រឹកដូចថាពីខោសំដៅទៅកោតអបាយមានដូចរិខាននឹងរស់គឺកកដែលអបាត់ទាំងអស់ហ្នឹងនេះអបានទេនេះមិនមែនជារឿងធម្មតាទេអ្នកបួសមានទំនិញធ្ងន់ជាងកហោះព្រៃព្រោះអ្នកបួសនេះប្រើព្រះបច្ច័យ4របស់បរិស័ទណាគេថាជាវាបច្ច័យបណ្ដាបច្ច័យក្នុងក្នុងបច្ច័យនិងទៅលៀនអសិលជាបច្ច័យគឺកាលឡើងអំពីបរិស័ទម្ល៉េះហើយអ្នកបួសយើងមកតង់នេះមានមានស្អីមានតែពោះបាយពោះទឹកទេមានតែអន្តរតាមតែពីដែលម៉ែចៃឲ្យតើមកពីស្ទីម្ដងមានតែប៉ុណ្្នឹងគត់វិយោគឺបណ្ណបាទគឺទេណាសនៈគឺលៀនអសិលជាបច្ច័យគឺម្ល៉េះហើយតែយើងស្អីទោះតាណាមតែគឺសត្វតែរៀនខ្លួនហើយហើយបាននិយាយលោកតាបាទសោបាទសិកាបាយស្គាត់ពវៀងចាក់ស្គាត់ស្ទះនៅស្គាត់ស្នាមផឹកគាត់ក៏រសាសត5រសាស្រី8រសាសត10បច្ច័យ4របស់គាត់ទៀតធម្មតាអត់បញ្ហាអីសោយើងមានសោធ្ងន់ណាស់ធ្ងន់ណាស់ព្រោះព្រោះយើងនេះសត្វរបស់គេជីវិតអ្នកបួសមានតែបាបមួយគត់ពីខោចោលមាននេះសំដីទុកខត្រឹមតែរៀបត្រៃព្រោះស្រីអបបាចរិយាដែរតាមមានខោចោលទៅទឹកត្រៃញឹកសំដីត្រឹមរៀបត្រៃទៅត្រៃទៅដែរតាមមានត្រៃញឹកណាទៅអត់ទឹកត្រៃស្អាតបានទៅអត់អាចទៀតទុកអំបើបានទេទុកអបហុកបានទេអត់អ្នកបួសទុកមិនបានទាំងអស់នេះយើងនេះពួកយើងពួកយើងទាំងបីត្រឹមតែរៀបត្រូវក៏ទៅអាបត្តិតាចរិយៈទាំងអស់តើមានអីមានតែបាបមួយទេប្រលឹមឡើងសម្លឹងមើលភូមិសម្បាដើរតាមដល់ផ្ទះថ្ងៃណាបានផ្អែតទៅផ្អែតទៅថ្ងៃណាមិនផ្អែតទេមានបាបខំទៅអត់មានទៅទីទាំងកក៏រកណាយើងមានអីអត់ពេលយើងអត់សំសំសក់ស្លាប់ទុកទៅទុកអត់បានសូម្បីកតែនេះកតដល់ព្រោះទុកបានយ៉ាងច្រើន7ថ្ងៃទឹកលើសពី7ថ្ងៃត្រីនេះគឺជាយកបានកម្រិតទៀតទឹកមិនបានទៀតគាត់ក៏ខ្លួនហ្នឹងសរហ្នឹងជុំចូលថ្ងៃយ៉ាងច្រើនប្រយតែលើសពីត្រីទោះចាំមើលឲ្យពីទឹកនេះទីចឹងដូចតែរអកថ្មនេះតាមតែគេឲ្យខំកំខំថ្មនោះទៅបានមកលែងនៅខំអស់7ថ្ងៃដូចខំអស់ហើយបោះចោលទេតែអញ្ចឹងត្រីទោះឲ្យគេអត់ទៅជាតទុកបាន10ថ្ងៃនេះសកិយៈទៀតវាអាបាត់នេះអាបាត់ដូចផងតែបើនិយាយរឿងទៅនិព្វានវិញមុនគេម៉េចព្រះអន្ត្រីចាស់ថាយល់ទេណាណាទៅជំនុំជុំទៅណាមានព្រះអង្គទៅជំនុំជុំ
ព្រះអង្គសម្រាប់មានអង្គជាថាលោកយើងលោកតាតែក្រោយព្រះជាបរិយាយើងខហើយនឹងស្បប់អានឹងស្បប់ណាយើងយឺតតែផ្ទះម្ដងព្រះបរោះគេអានផ្ទះអានសូនគេម្ល៉េះឲ្យបានយកទៅនៅពីយឺតយឺតមកវាស្អិតស្អិតជាងជាងងន់ចើចើក៏ផ្ដាច់តោះហើយព្រះអង្គគ្មានអីមានប្រពន្ធនេះអត់មានសូននេះអត់មានដីស្រែចម្ការគេទេអត់មានខទេអត់មានអីមានតែបាបតែទេអញ្ចឹងអានទៅនឹងនេះទេវាស្រាលស្រាលណាស់យើងនេះអញ្ចឹងបងទៅទេណាបងទៅហើយយើងមានតែបាបមួយអត់មានអីអត់មានអីអត់តែទេហ្មងពេលគេពូនមកគេឲ្យគេយកមកលោកគេមិនឲ្យដើររឿងណោខ្មោចយើងមកដល់ដេកលក់ដេកលក់ព្រើទៅហើយកត់នេះបើគេមិនធ្វើឲ្យទេបើធ្វើបានប្រាប់ទៅទៅនេះទៅធ្វើបានអញ្ចឹងជីវិតរបស់អ្នកបួសមើលតែសត្វបាក់ស្រីយ៉ាងម៉េចនោះទៅណាហើទៅយើងមកពេទ្យទុកយ៉ាងណាវិបលសង្ឃសាសនាមានតែសង្ឃដីជាតស្បង់ហើយនឹងបាបហើយចេះសរសៃសៃអត់មានប្រកាន់ថានេះវត្តអញនេះភូមិអញនេះស្រុកអញអត់អត់ទេកន្លែងមិនបិណ្ឌបានទេបានធ្វើច្រើនដងក្នុងអីតើភូមិនេះទៀតទៅប្រវត្តិដៃឈ្មោះងាប់អត់ដែរហងៃនេះខាងចឹងអត់មានអីទេទេចឹងគឺថាធម្មតាទេតាមណាបើសិនជាមានទូច្រើនដល់វាគុណទូច្រើនក៏បានគុណធំណាស់ណាបានគុណធំណាស់នឹងព្រះអង្គទៅនិព្វានណាស់ប្រហែលណាប្រើបានពេលឆាន់ឡើងអ្នកយើងមានអត់មកអីទេតែឆាន់ហើយគួរតែមានដឹកអីអត់ទេយើងក៏បាក់ទុកចាប់ចិត្តទៅពណ៌ល្អចាប់តែមក10មួយលេខមួយតោតទៅខាងណាចេះគេបាក់ប្រែប្រែវិញផ្លែទៅដល់ហើយគេទៅធរយ៉ាងទៅគឺដាក់ព្រោះដាក់ហើយមកគេដាក់មួយយើងដឹងទៅដែរអាដើមដាក់នេះទៅទៀតតែខំគេក៏អត់ទៅគេលវលទីទៅពីវិញទៅតាមទៅតាអញ្ចឹងអាណាព័ន្ធមិនទាន់ទៅអ៊ីចឹងតែហ្នឹងបានព្រះអាចារ្យស្គិនណាយបកលដល់ប្រសើរណារបស់សត្វលោកទាំងឡាយអនុត្តរង្គពញភេទសង្កកស្សប្រសង់ជាខ្សែបំដល់ប្រសើររបស់មនុស្សនិងទេវតាទាំងឡាយហ្នឹងព្រួយព្រោះលោកសំដែងលោកមានគុណសល់សមាធិបញ្ញាលោកអត់មានអីទេមានអីទៀតទេគឺលោកមានម្នាក់ឯងគាត់មានត្រឹមតែខណ្ឌ5ហ្នឹងហើយបិទបានរៀងកាយប្រព្រឹត្តខោឆានមួយចង្អែតធម្មតាអញ្ចឹងទៅមានសពថ្ងៃដូចសំយើងគេធ្វើជាគួរឆាននេះបើគេមិនធ្វើឲ្យស្មានតែយើងជួយកើតអីហ្នឹងណាទៀតណាដូចតែអត់ហ្នឹងយីហើយគឺចុកអង្គរមកទៅបកបោឲ្យណាកើតបើអញ្ចឹងអត់សម្រាយយើងក៏អត់ហ្នឹងណាមានតែដើរបិណ្ឌខណ្ឌមកគេមកទៀងនៅ4មានខណ្ឌមកគេណាបិណ្ឌមកព្រលឹមឡើងម៉ោង9ក៏បិណ្ឌបានទៅខណ្ឌមកគេនឹងមកយប់មួយថ្ងៃអញ្ចឹងលើកទុកអង្គក៏ដើរទុកព្រៃនេះក៏មិនខាតតែដោយតាមវិញវិយរចៈទេទៅទុកអង្គក៏រងអង្គព្រៃនេះវាស្អើទៅហើយប្របទៅចេះទៅខណ្ឌបានទៅពិធោបើចឹងតែគ្មានគេទុកឲ្យនឹងអត់ទៅអញ្ចឹងយ៉ាងអីបើមិនទៅទេគឺធ្វើមុខធៀបធៀបតឡៃនឹងបណ្ណាធៀបតបងឯង
ណែអរលោកហើយថ្ងៃទៅវាមិនចេះហើយខំនេះយើងមកបួសខាងនេះទៀតអញ្ចឹងយើងនឹងតាំងទៅហើយតាមទៅគុណព្រមវិញណាតាមខាងមកទួលមុននេះបន្លំហ្នឹងហើយលើចំណាយខលចាំនេះលោកគ្រូមួយតាមនេះសំចំណាយខលបាន9ឡើង3បាតមួយតោឲ្យ1គីឡូ2គីឡូនោះបើបិណ្ឌបាតនោះឆាន់សិក្ខាច្រើនឆាន់តំណឹងស្អាតឡប់វិញទៅពេកមើលថាបាត់ព្រោះខ្ញុំឲ្យសមាលវលយឺនទេពេញហើយអត់ហើយទេបាញ់អត់ទៀននឹងនិយាយពីអត់បដែទៀតតាពីពេលយកពីចានតាមតាមមកពេលក៏វាពីចានដូចតែគ្នាតែអត់ឆិតមកឲ្យច្រើនហើយផងហើយបដែបដែអ៊ីចឹងនៅតែនៅតែមិនស្អាតមិនស្អាតមិនដូចគ្នានៅតែយឺហើយយកផ្កាផ្សេងយើងទៅលំបាកនឹងពីខោសាំងយើងដឹងតែពេលនឹងឯងមកពេលនឹងរកបានទេបរមបានអត់និយាយថ្ងៃទៀតយើងអីយើងបានថាបើយើងនិយាយរឿងភូគូព្រោះសំណព្រលឹងឡើងខោពីនេះទៅធ្វើធាត់ធ្វើអាមកប្រវត្តិដល់តាណាទៀងបាទៅដឹងបាទបានបានដោយឆាន់ឆាន់នឹងបានចូលកុលផលតម្រាចង្ក្រមនឹងអង្គុយយកឡើងចង្ក្រមនឹងអង្គុយមកយកមកថ្ងៃខ្វល់រៀនឆាន់ប្រហែល2ម៉ោងតប្រមាណសុខសាច់ខោទាំងអស់ម្ល៉េះហើយបាទប្រកាន់ហោកន្លែងចូលម្ល៉ងទេព្រោះព្រោះទៅមកទៀងផ្សែងព្រួលមិនលំបាកទេផ្សែងទៀតនឹងទៅចាំកាទៀតនេះផៅទៅហើយផលយើងចេះស្ដាប់ខរោថ្ងៃតំណខរោថ្ងៃយើងនៅទីប៉ុណ្ណឹងទីមួយគឺស្អងបានសិក្សាអំពីអនាបានសេគឺថានេះទីមួយហើយស្គាល់ប្រកោខ្យល់បុណ្យក្រមខងខ្យល់ទីមួយនោះចាំនិយាយទាំងអស់គឺតើណាគឺបានដឹងចាបាទស្មាញ់ដរហើមពេញវែងក៏ដឹងច្បាស់ថាស្មាញ់ដរហើមពេញវែងចាបាទស្មាញ់ដរហើមតូចវែងក៏ដឹងច្បាស់ប្រកបថាអាស្មាញ់ដរហើមតូចវែងនឹងមួយហើយនឹងបានរៀនអស់គ្នាដល់ពេលចម្រើនយូរយូរទៅដង្ហើមយើងខ្លីចាបាទស្មាញ់ដរហើមពេញខ្លីក៏ដឹងច្បាស់ថាស្មាញ់ដរហើមពេញខ្លីចាបាទដរហើមតូចខ្លីក៏ដឹងច្បាស់ថាស្មាញ់ដរហើមតូចខ្លីនឹងមួយមួយទៀតពេលកំណត់ដឹងនៅឆាយគឺខ្យល់ទាំងអស់ហើយបានដរហើមចេញខ្យល់ទាំងអស់បានដរហើមចូលប៉ុណ្ណឹងកណាពីមុនមកមិនទៅមានការប្រទៀនទេប៉ុណ្ណឹងបើនិយាយឲ្យអស់ឈាមតាមបក្រៃវិដោះគឺកំណត់ដឹងខាងដើមកណ្ដាលនិងខាងចំនៃខ្យល់ចូលហើយនឹងខ្យល់ចេញបានដរហើមចេញដរហើមចូលអ៊ីចឹងចំណាំបើយើងដកដង្ហើមចូលដើមចូលច្រមុះកណ្ដាលបេះដូងខាងចុងស្ទឹកចូលបើចេញដើមស្ទឹកកណ្ដាលបេះដូងខាងចុងច្រមុះនេះកំណត់ដឹងស្ទាយទាំងអស់កំណត់ដឹងបាន3កន្លែងហើយបានដកដង្ហើមចូលដង្ហើមចូលដល់ទី4គឺស្ទាយស្ងប់តាមដងហើយចេញមកដងហើយចូលអានឹងហើយវាព្រះហັດចម្រើនផ្នែកខាងសតិប្រឋាននោះទេណាទេគឺទៅហ្នឹងទៅហ្នឹងកាយានុបស្សនាទេវធម៌
វេទនាមតស្សនាទេវដ្ឋានចិត្តតាមបស្សនាទេវដ្ឋានផងមានបស្សនាទេវដ្ឋានការសិក្សានៅកងចោល4ក្រុមនាំបានមកទៅទេវដ្ឋាន4នេះតើ4ក្រុមជាបាទនឹងយើងសិក្សាហើយហើយមិនមកបែកនេះទេណានេះគឺនេះបើបង្រៀនផ្នែកខាងសតិប្រធានណាតាគឺចោល4ក្រុមហើយនឹងវេទនាចិត្តផងកណាបានប្រគៀនហើយតាមកតែតែអត់យើងស្ដាប់តាមហ្នឹងតាមិនមកវាមកវាឥឡូវនេះបង្រៀនចិត្តវិបស្សនាសតិប្រធានដែរតែមានឈាមជាបាទអញ្ចឹងគឺតធម្មឈាមទុរយឈាមកតិយឈាមចតុឈាមបញ្ចមឈាមដល់មានអនាបានស្ទេជាអារម្មណ៍នេះមិនប្រៀបរឹកមិនហើយយល់ទេណានឹងធ្វើមិនហើយហើយដល់បានឈាមទី5ហើយចេញវិឈាមមកចូលកាន់មាននឹងរូបមួយមួយហើយព្រះអង្គបានរៀននៅអតីតមួយហើយអតីតបណាអតីតបតាំងពីឧត្តមទកំងរហូតដល់អតិកំងរិទ្ធកសិរៈ9យ៉ាងដែលផ្សំជាមួយនឹងអសង្ខរិទ្ធកអរៈទាំង32កណាប្រគិនត្រឹកមិញហើយនឹងមកកំទៅនឹងចេតនសមថៈដល់បានដល់ធម្មជាតិនឹងបោះសពអត់ហើយបានងាកចូលទៅកាន់ទីបស្សនានឹងព្រះអង្គបានសិក្សាទៅមួយហើយអញ្ចឹងតែជាអសង្ខមកតាំងពីអតរទាំង32មកកំណត់ដឹងលើរៀងមួយរូបនោះមួយឥឡូវនិយាយអំពីអ្នកចេះសមាបត្តិ8ណាពេលយកទៅចោលនោះត្រូវញ៉ាំកសិននេះកសិនកសិន10មានបត្តិ3កសិនជាដើមឥឡូវឧទាហរណ៍ថាឥឡូវកណោតកៀនកសិនពោះជាមួយកសិនពោះជាបរិកម្មថ្មីនេះលកំជាវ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 បើឃើញកសិនពោះជាវហើយមិនទៅឃើញក៏ខំប្រឹងរំពឹងនៅពណ៌កសិនហើយតែមិនពិចារណានៅលក្ខណៈអីទេព្រមតែយើងចិត្តទៅក្បត់នឹងពណ៌ជាវដែលជានិមិត្តផលហើយអកហនិមិត្តកាលានឈៀវធម្មតាມັນផ្លែកអំពីរបស់ដើមទេដល់ទៅតរិភាកនិមិត្តកាលានគឺបរិសុទ្ធស្អាតណាឈៀវដែរតែស្អាតខ្ចីល្អវាចិត្តបរិសុទ្ធជាងតែដើមពេលហ្នឹងឧបចារជនកាលាហើយខំប្រឹងខែទ្រាំកសិនហ្នឹងអរិយគុណមិត្តហ្នឹងកាន់យកឲ្យជាប់រហូតដល់អបនាឈានកាលឡើងបច្ចុប្បន្នឈានវិតកៈវិចារៈបិទេសថាឯកតតានេះវិតកៈត្រិះរិះវិចារៈពិចារណាគឺស្ដិតនៅបដិភិគមិត្តឯងបិទេនឹងសុខជាអស្ចារ្យទៅនេះស្ដាយទៅនៅកសិនព្រោះជាបងចង់ចូល1ម៉ោងក៏បានចង់ចូល2ម៉ោងក៏បានតាមកាលកំណត់អាចប្រទិននៅកសិននេះបានបើសិនជាយើងតាំងនៅបានដូចបំណងហើយបឋមឈានអបនាកាលហើយនេះមិនគិតគូររបស់អ្នកនេះឥឡូវនេះដល់បានឈានទី1ហើយចូលឈានទី2លះបង់វិតកៈនិងវិចារៈចេញនេះ
គឺថានៅពេលណាយើងចេញចាក់បទធម្មជាតិមកយើងត្រូវពិចារណាទោះរបស់បទធម្មជាតិដែលនៅចិត្តកាមតញ្ញាហើយនឹងអានិសង្ខរបស់ទុរិយជាតិដូចកណាតពានវិសុទ្ធនេះហើយក៏នឹករកចំលឺកសិនដែរហើយធ្វើទុកក្នុងចិត្តនៅអង្គ3បៃសេសុខឯកតាដែលផ្សាយចេញមកក្នុងខ្លួននេះហើយលះបង់ការគិតការប្រារិសចោលនេះលះបង់តោះនៅសអង្គ3ពុទ្ធបៃសេសុខឯកតាណាគឺបៃសេចិត្តនឹងឯងឆ្អែតសบายសុខផ្សាយពេញកាយទាំងអស់ស្រួលឯកតាហាក់អញ្ចឹងនោះបានឈានទី2ឥឡូវដល់បានឈានទី2ហើយចូលកម្មឈានទី3លះបង់បៃតេចោលទៀតហើយពិចារណាទោះបៃតេនឹងអានិសង្ខរបស់ឈានទី3ដូចតែគិតមិនញ៉ាដល់ពេលចេញចាកឈានទី2មកទៅនឹករកកសិនណាកសិនវិញរកនៅបដិភិកនិមិត្តដែលយើងបានហើយនោះនឹកទៅហើយធ្វើទឹកក្នុងចិត្តនៅតែសុខៈនិងឧបេក្ខាលះបង់បៃតេចោលលះចោលអង្គសុខៈនឹងឯកតាកើតឡើងណាអានឹងគ្រាន់អែតទេកសិននឹងគ្រាន់តែយកមកអែតទេកណ្ណាវាអស់វិតកវិចារហើយវាមានអីទៀតលែងគិតលែងព្រះរីដល់វាមានតែអង្គបៃតេសុខៈឯកតាដល់លះអង្គបៃតេទៅនៅសោះសុខៈឯកតានេះអ្នករៀនឈានដំបូងណានៅរៀនឈានដំបូងវាហ្នឹងបើពួកគេចាស់ហើយមិនបាច់ចាំនិវលអីទេចិត្តគេតម្កល់យ៉ាងណាបានគេចូលផ្លែដល់ហ្នឹងមកដល់បានឈានទី3ហើយគប្បីញ៉ាំងឈានទី4ជាចតបណីចេញមកត្រូវពិចារណាទោសរបស់តរិយឈានហើយនឹងអានិសង្ខរបស់ចតតិឈានដូចតែគៀងទាំងនេះចេញពីតរិយឈានមកត្រូវនឹករកបុណ្យម្សិលប្រើវិញនិមិត្តបដិសិនហើយធ្វើទុកក្នុងចិត្តតែឧបេក្ខាឯកតាចិត្តអញ្ចឹងចំណាំចំណាំថាចន្លោះឈៀង1 1 4ឈៀងដែលយើងនៅនឹករកព្រះអង្គ5អញ្ចឹងឯងព្រះអង្គ5តែដល់ចូលកាន់ឈៀងសុខអត់មានទេមានតែអង្គ3អង្គ2អង្គ2ទេមកប៉ុន្តែចន្លោះឈៀងយើងពឹងផ្អែកកសិនហ្នឹងគឺព្រះអង្គ5យើងព្រះទេនឹងគេហៅថាអែបញ៉ាំងឈៀងឯកាលដែលតាអែបនឹងកសិនជារូបតោមកដាក់ឈៀងនឹងចំណាំយើងខាត់អញ្ចឹងឥឡូវបានចាប់តែឈៀងហើយព្រះអង្គថាឥឡូវចាំចូលរូបសមាបត្តិអញ្ចឹងឯង